lưng ở đằng chăm che ba snai bay ba có mình chia vậy ba trong bay lâu có tạm chặt lấy mình rồi mình thấy vì rút say lời rương chỉ vật ba cất chỉ rương sao mạnh bay hai chua bay xăm hai xăm hai vì chỉ rương tôi tay tay nát vì chỉ rương tôi tay tay nát sống có mơ một say tay sống có ai vì chỉ rương tôi tay tay nát vì chỉ rương tôi tay tay nát thấy mình tuần chỉ bao cất khó hai trái ចង់ជប់វិញមកយ៉ាងព្រលេងយ៉ាងចង់តទៀតបាទកម្លាំងចាអរគុណមានអ្វីចង់និយាយទៅកាន់ប្រិមត្តទស្សនិកជនបាទចាជាចុងក្រោយសូមអរគុណចំពោះការផ្តល់កិត្តិយសពីស្ថានីយ៍ទូរទស្សន៍មេអេឌីធីវីចាដែលមានអាចារ្យកម្មវិធីហើយមួយវិញទៀតក៏សូមគោរពជូនពរដល់លោកអ្នកដែលទស្សនានៅទីនេះនិងនៅតាមគេហដ្ឋានសូមឲ្យមានសេចក្តីសុខអរផ្ញើជូនដល់អ្នកម្ដាយលោកឪពុកនិងបងស្រីរួមទាំងបុគ្គលិកទាំងអស់នៅកន្លែងធ្វើការ ហើយអរគុណដល់លីនខំដែលបានតបតែងមុខនឹងធ្វើសកសម្រាប់នាងខ្ញុំអរគុណច្រើនអរគុណចាអរគុណដល់ក្រុមតន្ត្រីអរគុណទាំងអស់គ្នាចាអរគុណបងជួបគ្នានៅឱកាសក្រោយជាបន្តទៀតសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា